ចាប់ព្រមអ្នកស្ដាប់ជាទីមេត្រីចាប់ព្រមកំពុងស្ដាប់កម្មវិធីសុខភាពស្ត្រីដែលកម្មវិធីយើងទទួលបានការឧបត្ថម្ភពីសំឡេងអនាម័យ Bamboo ចាប់ដែលកម្មវិធីយើងបានការអញ្ជើញចូលរួមពីលោកស្រីលីដាលោកស្រីនៅបកស្រាយនៃរាល់សំណួររបស់ប្រិមិត្តចាឥឡូវដោយសារលោកស្រីមានវត្តមាននៅក្នុងបន្ទប់ផ្សាយចាសូមជម្រាបសួរចាចាជម្រាបសួរចាសុខសប្បាយដែរទេចាចាសុខសប្បាយចាអរគុណច្រើនចំពោះការអញ្ជើញចូលរួមណាមមបងអមមចាអរគុណច្រើនមមមានបញ្ហាអីដែរចង់ទៅសំណុំមួយបងខ្ញុំលាងស្អាតទឹកអនាម័យសម្អាតហ៎ក៏តែលាងហើយវាពេលពេលលាងមុនដំបូងអត់អីទេតែតែពេលទៅចិត្តអស់ហើយទៀតសំជាអល់ដៃចូលវាមានអាការៈអលមរហើយនៅមានមួហើយស្ងួតស្ងួតហើយយើងទៅចេញវាមិនទៅចេញអីដុំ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 មកទៀតបងហើយកទួលកទួលអត់ច្រើនទៀតចាកទួលកទួលហ្នឹងពេលដំបូងអត់អីតែពេលចាំចាំពេលចិត្តអស់ទឹកហ្នឹងដឹងចឹងអញ្ចឹងបងចាចាហើយខ្ញុំសួរអឺនសុំជុំមកទៀតថាមិញតាបានឯងពួកឯងនៅគាត់ថានិយាយរឿងល្ងោថាអត់ដល់ញ៉ាំមិនហ្នឹងតាបានបើវាជួយស្ដាប់ទៅលោកលើឆោលហោតាំងពីអ្នកគ្រូនិយាយមកខ្ញុំលន់លឺលើឆោដាច់ដាច់ខោអញ្ចឹងចាបាទលីនៅពេលតាអញ្ចឹងខ្រញចាប់បាត់ចាចាហើយខ្ញុំសុំមកទៀតបងឥឡូវខ្ញុំទុំទាំងងន់ហើយខ្ញុំមានធ្លាក់សោហើយអមត់តិចតិចតែខ្ញុំចង់បើយើងលាងហើយលុបវាទៅប៉ះពាល់ដល់ដូនយើងអត់ប៉ះដូនអត់បងទងន់ប្រហែលខែហើយអូនចូល6ខែបងចាអរគុណច្រើនអឺម៉មចាអរគុណច្រើនហើយធ្លាក់សនេះទៅមានពេលដែលមានកហ្នឹងទេណោះពីមុនហ្នឹងតិចតិចទៅប្រហែលថ្ងៃមុននេះរងមាស់ខ្លាំងមកឲ្យស្ងួតនឹងកាហាយចាចាអរគុណច្រើនអូនចាអាមុំការដែលប្រើទឹកអនាម័យនឹងប្រើយូរនៅខ្ញុំប្រើតាំងពីនៅថ្ងៃខ្ញុំប្រើផុនឆៃទៅពេលម្ដងនេះខ្ញុំប្រើផុនទៅផុនអីបងខ្ញុំចេះតែញគេថាគេមើលតាមទូរទស្សន៍ឬក៏គេផ្សាយហ្នឹងខ្ញុំតែញប្រើជាប់រហូតដែរដល់ពេលចិត្តចិត្តអស់លែងស្មារតីអញ្ចឹងខ្ញុំក៏ជប់ប្រើជប់ប្រើក៏វាលែងអាមុំផុនឆៃវានៅជាងតែឆៃតិចតិចឬក៏មិនតិចតិចឬជាអសតិចតិចអញ្ចឹងណាតែថាមិនធម្មតាបងចាចាតែពេតដែរចាអរគុណច្រើនមុំរងចាំមកស្ដារការបកស្រាយចាអរគុណជំរាបលាចាសូមជើញលោកស្រីចាចាព្រោះទឹកអនាម័យខ្ញុំតែងតែផ្ដល់ជាអនុសាសន៍ឲ្យថាកុំឲ្យប្រើទឹកអនាម័យទឹកអនាម័យហ្នឹងកម្រិត pH នៅក្នុងទឹកអនាម័យហ្នឹងគឺគេមានកំណត់បើសិនជាតាមក្បួនជីវសាស្ត្រហើយនិងវេជ្ជសាស្ត្រមែនតែនហ្នឹងគឺគេមើលទៅលើបើយើងជីវសាស្ត្រយើងនិយាយអំពីរូបរាងស្ថានលក្ខណៈរបស់ស្បូនស្ត្រីហើយនិងកម្រិត pH ដែលមាននៅក្នុងស្បូនហ្នឹងព្រោះស្ត្រីធម្មតាពីម្នាក់ទៅម្នាក់កម្រិត pH ដែលមាននៅក្នុងស្បូនហ្នឹងអត់ដូចគ្នាទេប៉ុន្តែបើសិនជាយើងអាចបញ្ជាក់ថាស្ត្រីទាំងអស់ហ្នឹងមានសុខភាពស្បូនល្អអត់មានបញ្ហាគឺគេកំណត់កម្រិត pH វិញគឺគេកំណត់ថាស្ត្រីដែលមានសុខភាពស្បូនល្អគឺមានកម្រិត pH ស្ថិតក្នុងចន្លោះពី3កន្លះទៅ4កន្លះចា៎ប៉ុន្តែមិនគ្រប់ស្ត្រីទាំងអស់ត្រូវតែ3កន្លះហើយនិង4កន្លះអ្នកខ្លះអាចថារៀង4កន្លះឡើងទៅកម្រិតលេខ5តិចទៅចា៎ហើយអ្នកខ្លះអាចថាកម្រិតលេខ3រុញទៅកម្រិតចិត្តលេខ3កន្លះឬក៏ស្ថិតនៅក្នុងវាស់ទៅអាចឃើញលេខ4អញ្ចឹងកម្រិតដែល3កន្លះ4កន្លះហ្នឹងគឺគេចាត់ទុកថាស្ត្រីដែលមានសុខភាពស្បូនល្អហើយដែលឡែកបើសិនជាយើងងាកមើលទៅលើទឹកអនាម័យគេអត់មានបានកំណត់ឬក៏ប្រាប់ទេថាអស្ត្រីកម្រិត pH ប្រពន្ធនេះប្រើទឹកអនាម័យប្រពន្ធណាគឺគេអត់មានបានប្រាប់ទេហើយក៏មិនបានដាក់នៅក្នុង pH នឹងទៀតថាអានេះកម្រិតសម្រាប់លេខប្រមាណហើយសម្រាប់ស្ត្រីវ័យណាហើយសម្រាប់ស្ត្រីមានផ្ទៃពោះឬក៏ស្ត្រីដែល
ដែលមិនមានផ្ទៃពោះឬក៏ស្ត្រីអស់រដូវចាព្រោះវ័យរបស់យើងខុសៗគ្នាហើយទាមទារឲ្យមានការថែទាំសុខភាពនឹងតាមវ័យខុសៗគ្នាដូចគ្នាចាអញ្ចឹងបើសិនជាប្អូនទៅជ្រើសរើសប្រើទឹកអនាម័យអត់បានគិតគូរដល់បញ្ហាទាំងអស់នឹងទេគឺប្រកបណាស់វាមានផលប៉ះពាល់ទៅនឹងសុខភាពស្បូនតែម្ដងទោះបីយើងគិតគូរក៏ដោយក៏ប៉ុន្តែជាក់ស្ដែងរបស់ទឹកអនាម័យនោះអត់មានបានកំណត់ថានេះគឺជាទឹកអនាម័យកម្រិត pH លេខ5លេខ4គាត់តែចេញមកគឺ pH balance pH balance នឹងបានន័យថា pH ដែលគ្រប់វ័យប្រើបានទាំងអស់អញ្ចឹងធាតុពិតទៅក្នុងស្បូនរបស់ស្ត្រីគ្រប់វ័យគឺកម្រិត pH ខុសៗគ្នាទាំងអស់អញ្ចឹងយើងអាចយកមកប្រើបានទេអានឹងហេតុផលទី1ដែលមុននឹងជ្រើសរើសប្រើប្រាស់ទឹកអនាម័យហើយហេតុផលទី2ទៀតនោះយើងត្រូវគិតថាទឹកអនាម័យគេផលិតឡើងទុកបានយូរហើយប្រើបានអាចថាលាងវាជាសាប៊ូឬបើសិនជាយើងវិភាគគឺបើវាមានជាតិគីមីនៅក្នុងហ្នឹងគេបានដាក់ឲ្យអាវិធីផ្សំមានអីមានអីមានអីខ្លះហ្នឹងគឺវាផលិតឡើងដោយសារជាតិគីមីហើយទឹកអនាម័យមានក្លិនមានពណ៌ចាក្លិនក្អូបហ្នឹងគឺជាក្លិនក្អូបដែលបានមកពីសារជាតិគីមីពណ៌ហ្នឹងក៏ជាពណ៌ដែលបានមកពីការលាយពណ៌ហើយនឹងទឹកអនាម័យខ្លះទៀតលាងទៅដូចជាប្រហើរដូចជាសាធិតម៉ង់តុលដែលមានហ្នឹងអញ្ចឹងសារជាតិគីមីទាំងអស់ហ្នឹងឯងដែលខ្ញុំតែងតែជំរាបថាឲ្យស្ត្រីជិះចេញឲ្យឆ្ងាយអត់ឲ្យយកមកផ្ទាល់ជាមួយនឹងសរីរាង្គទ្វីមាសរបស់យើងទេឲ្យតែប៉ះគឺវាមានបញ្ហាហើយហើយបញ្ហាទី1គឺវាបដាលឲ្យមានបញ្ហារមាស់បើសិនជាទឹកអនាម័យហ្នឹងមានសារជាតិគីមីដែលធ្វើឲ្យកាត់ខូចនឹងទឹករំអិលមាននៅក្នុងស្បូនរបស់យើងខូចទឹករំអិលហ្នឹងវាប៉ះពាល់ទៅដល់កពេញទឹករំអិលនៅពេលដែលសារធាតុគីមីទាំងអស់ហ្នឹងលាងចេញទៅហើយយើងអត់បានប្រើទឹកលាងសម្អាតបានល្អវាជាប់នៅនឹងមាត់ទ្វារមាសរបស់យើងហ្នឹងគឺវាធ្វើឲ្យរមាស់បញ្ហាទី1ដែលយើងហៅថាប្រតិកម្មចាក់កើតឡើងពីការប្រើប្រាស់សារជាតិគីមីទាំងអស់ហ្នឹងហើយទី2កាលណាដែលរមាស់ហ្នឹងវាធ្វើឲ្យមានការចាក់ជ្រាបឈឹបចូលទៅក្នុងភ្នាសស្បូភ្នាសនៃទ្វារមាសរបស់ស្ត្រីឬក៏សតប់ខ្លែបនៃទ្វារមាសរបស់ស្ត្រីហ្នឹងវាធ្វើឲ្យប៉ះពាល់ទៅដល់កពេញទឹករំអិលព្រោះកពេញទឹករំអិលហ្នឹងគឺវាមានរុនតូចដើម្បីបញ្ចេញទឹករំអិលមកនៅពេលដែលប៉ះពាល់កពេញទឹករំអិលវាអាចធ្វើឲ្យផ្ជិតឬក៏បិទចិត្តកពេញទឹករំអិលហ្នឹងដែរយើងទទួលអារម្មណ៍ថាស្ងួតទ្វារមាសនៅពេលដែលប្រើទឹកអនាម័យទាំងអស់ហ្នឹងចា៎អញ្ចឹងនេះគឺជាផលប៉ះពាល់ដែលតាក់ទងទៅនឹងការប្រើប្រាស់ទឹកអនាម័យដែលយើងអត់បានមើលពីកម្រិត pH ឬក៏យើងអាចនិយាយថាទឹកអនាម័យដែរអត់មានគុណភាពទាំងអស់ហ្នឹងឬក៏យើងនិយាយថាមិនប្រើតែម្ដងចំពោះទឹកអនាម័យទាំងអស់ហ្នឹងព្រោះផលប៉ះពាល់បើសិនយើងនិយាយសរុបទៅថាផលប៉ះពាល់នៃការប្រើប្រាស់ទឹកអនាម័យចុងបញ្ចប់គឺធ្វើឲ្យស្ត្រីប្រឈមជាមួយនឹងបញ្ហារលាកស្បូនឬក៏ធ្វើឲ្យគាត់នេះប្រឈមជាមួយនឹងបញ្ហាផ្សិតជាក់ស្ដែងពេលដែលអមុំប្រើជាលើកដំបូងហ្នឹងយើងទទួលអារម្មណ៍ថារៀងអន់រមាស់ដោយសារតែវាចូលទៅវាបំផ្លាញពពួកបាក់តេរីអាក្រក់ដែលមាននៅក្នុងស្បូនរបស់យើងពួកអីការរមាស់នឹងវាកើតឡើងដោយសារតែការកើនឡើងនៃពពួកអណារបិចដែលពពួកទាំងអស់នឹងវាកើនដោយសារតែយើងអត់បានធ្វើអនាម័យបានល្អយើងប្រើទឹកដែលមិនល្អធ្វើឬក៏យើងអត់បានលាងសម្អាតឬក៏យើងប្រើសារជាតិផ្សេងៗដែលធ្វើឲ្យផលប៉ះពាល់នេះអញ្ចឹងនៅពេលដែលយើងយកទឹកអនាម័យភ្លាមនឹងយកទៅប្រើគឺវាបាត់ទៅបញ្ហារមាស់ប៉ុន្តែនៅពេលដែលយើងប្រើយូរយូរទៅនៅក្នុងកម្រិតណាមួយអាហ្នឹងយើងហៅថាប្រើលើសដុសចា៎ចា៎ក្នុងកម្រិតណាមួយនឹងវាអត់ក្រាន់តែបំផ្លាញពពួកអណារបិចឬក៏ពពួកបាក់តេរីអាក្រក់នឹងទេតែវាថែមទាំងបំផ្លាញបាក់តេរីល្អដែលបាក់តេរីល្អ
នឹងគឺវាអាចមានចំនួនតិចជាងបាក់តេរីអាក្រក់ប៉ុន្តែនៅពេលដែលយើងប្រើទៅវាទៅទាំងអស់វាទៅវាងាប់ទាំងបាក់តេរីអាក្រក់វាងាប់ទាំងបាក់តេរីល្អអញ្ចឹងប្រព័ន្ធការពារស្បូនរបស់យើងគឺអត់មានដោយសារតែបាក់តេរីល្អនឹងវាងាប់អស់ហើយអញ្ចឹងនៅពេលដែលវាខូចជាមួយនឹងកំពេញទឹករំអិលទៀតនោះគាត់នឹងប្រឈមជាមួយនឹងស្ងួតស្ងួតហើយចាប់ផ្ដើមមានបញ្ហាផ្សិតដែរចា៎នឹងគឺជាផលប៉ះពាល់នៃការប្រើប្រាស់ទឹកអនាម័យជំនួសដោយការប្រើប្រាស់ទឹកអនាម័យអាមុំអាចប្រើជាមួយនឹងទឹកដែលស្អាតហើយសម្បីតែសាប៊ូនឹងក៏ខ្ញុំអត់ធ្លាប់ឲ្យណែនាំប្រើប្រាស់ដែរចា៎អញ្ចឹងប្រើទឹកដែលស្អាតឬក៏រូបមន្តនៃការលាយទឹកអំបិលដែលខ្ញុំតែងតែជំរាបនឹងគឺវាលាយទៅអាចជា pH មួយដែលហៅថាវាមិនលើសពីកម្រិត pH ដែលមាននៅក្នុងស្បូនរបស់ស្ត្រីហើយក៏វាមិនតិចជាងកម្រិត pH ដែរគឺការលាយជាមួយនឹងទឹកអំបិលយើងយកទឹកល្អឬក៏ទឹកស្អាត1លីត្រកន្លះលាយជាមួយនឹងអំបិលគ្រួសមួយស្លាបព្រាបាយចាស់អំបិលដែលអត់មានសារជាតិអ៊ីយ៉ូតហ្នឹងឲ្យដាំស្ងោរឲ្យពុះទុកឲ្យត្រជាក់ឬក៏អាចថាលំាស់ឬក៏កំហាយខ្លាំងនៅទុកឲ្យយើងទឹកក្តៅអ៊ុនៗហ្នឹងបងយកទៅលាងសម្អាតមួយថ្ងៃឲ្យបាន2ឬក៏3ដងយើងអាចកាត់បន្ថយបញ្ហារមាស់ហើយហើយការដែលលាងសម្អាតហ្នឹងក៏គេមានវិធីក្នុងការលាងសម្អាតរបស់វាដែរសម្រាប់ស្ត្រីដែលមានផ្ទៃពោះហ្នឹងក៏វាពាក់ព័ន្ធទៅនឹងការប្រឈមជាស្វ័យប្រវត្តិតែម្ដងជួនកាលវាប៉ះពាល់ទៅនឹងបញ្ហាដែលការកើនឡើងនៃកម្រិតអរម៉ូនមាននៅក្នុងរាងកាយរបស់គាត់ដោយសារតែការជំរុញនៃការផលិតអរម៉ូនដោយសារតែគាត់មានគភ៌ឬក៏ការរីកដុះលូតលាស់នៃអរម៉ូនខុសប្រក្រតីនៅក្នុងពេលដែលកំឡុងដែលមានគភ៌ហ្នឹងអញ្ចឹងការជំរុញពីធម្មជាតិរបស់រាងកាយស្ត្រីនោះឯងក៏វាបដាលឲ្យទៅជាគាត់ប្រឈមជាមួយនឹងបញ្ហាធ្លាក់សនិងបញ្ហាផ្សិតតែម្ដងជួនកាលអ្នកដែលអត់ធ្លាប់មានបញ្ហាធ្លាក់សឬក៏ធ្លាប់មានបញ្ហាផ្សិតសោះនៅពេលដែលមានផ្ទៃពោះទៅក៏អាចប្រឈមនឹងបញ្ហានឹងតិចតួចតែបើយើងថែទាំបានល្អយើងដឹងពីវិធីសាស្ត្រក្នុងការថែទាំបញ្ហានឹងអត់កើតមានទេដែលឡែកអាមុំកើតមានបញ្ហារួចហើយហើយនៅពេលដែលការថែទាំនឹងខុសរបៀបអានឹងគេហៅថាការថែទាំខុសរបៀបវាកាន់តែកើតមានធ្ងន់ធ្ងរថែមទៀតហើយគេប្រយ័ត្នប្រយែងណាស់ចំពោះដែរអ្នកដែលកំពុងតែមានផ្ទៃពោះនេះព្រោះបើសិនជាកើតមានបញ្ហាការកើនឡើងនៃពពកមេរោគនិងបាក់តេរីទាំងអស់នឹងការឆ្លងទៅលេនឹងឬក៏ការសម្រាលនឹងវាអត់បានទទួលបាននៅសុខភាពជួនកាលអ្នកខ្លះកើតមានបញ្ហានឹងអត់បានថែទាំពេលដែលគាត់ឆ្លងឬក៏សម្រាលតាមបែបធម្មជាតិបញ្ហាវាកើតមាននៅក្នុងមាត់ទ្វារមាសរបស់គាត់វាធ្វើឲ្យកូននឹងឆ្លងមេរោគទាំងអស់នឹងដូចជាកូនកើតមកទៅជាមានបញ្ហាកទួលក្រហមពេញទាំងស្បែកទាំងអស់ឬក៏កូនកើតមកកើតមានបញ្ហាភ្នែកក្រហមឬក៏រលាកភ្នែកអីចឹងគឺវាពាក់ព័ន្ធទៅនឹងសុខភាពស្បូនរបស់ម្ដាយតែម្ដងចា៎អញ្ចឹងដំណោះស្រាយសម្រាប់អមុំមិនឈប់ការប្រើប្រាស់ទឹកអនាម័យក្រាបអូនឈប់ភ្លាមហើយអនុវត្តការលាងសម្អាតជាមួយនឹងទឹកអំបិលដែលខ្ញុំបានជំរាបនឹងបញ្ហារមាស់ក៏ចាប់ផ្ដើមបាត់វត្តមានហើយស្បូនរបស់យើងលែងប្រឈមជាមួយនឹងស្ងួតហើយព្រោះវាលែងត្រូវប្រឈមជាមួយសារធាតុគីមីទៀតហើយហើយក៏អាចកាត់បន្ថយបញ្ហាធ្លាក់សប៉ុន្តែការលាងសម្អាតជាមួយនឹងទឹកអំបិលនឹងមិនមែនជាការព្យាបាលទេវាជាការថែទាំកុំឲ្យបញ្ហាវាកាន់តែធ្ងន់ធ្ងរទៀតសម្រាប់ស្ត្រីមានផ្ទៃពោះគឺយើងនៅតែអាចប្រើប្រាស់សម្លីអនាម័យបានប៉ុន្តែវាជាប្រភេទសម្លីដែលប្រើប្រាស់រាល់ថ្ងៃជាប្រចាំសម្រាប់ស្ត្រីអស់រដូវហើយនិងសម្រាប់ស្ត្រីដែលមានផ្ទៃពោះហ្នឹងគឺយើងមានប្រភេទសម្លីអនាម័យប្រអប់តូចចាសម្លីបេមប៊ូប្រអប់តូចដែលវាមានចំនួនរហូតដល់ទៅ48ប្រទេសអញ្ចឹងអាមុំអាចទិញប្រអប់តូចហ្នឹងយកមកប្រើបាន
ក់នៅពេលដែលយើងប្រើទៅវាគឺវាអាចកាត់បន្ថយនៅបញ្ហារមាស់វាកាត់បន្ថយនៅបញ្ហាធ្លាក់សប៉ុន្តែសូមជម្រាបថាពេលដែលប្រើហើយនេះក្នុងកំឡុងពេលមួយសប្តាហ៍ទៅ10ថ្ងៃនឹងមានការធ្លាក់សកាន់តែច្រើនតែកុំឲ្យបារម្ភដោយសារនោះគឺជាលទ្ធភាពដែលសម្លៃអនាម័យបេមប៊ូនេះធ្វើការដកយកមេរោគនិងកាកសំណល់ដែលមាននៅក្នុងសរីរាង្គស្បូនរបស់យើងហើយធ្វើឲ្យសរីរាង្គស្បូនរបស់យើងនេះចាប់ផ្ដើមមានសំណើមត្រឡប់មកវិញវាលែងស្ងួតទៀតហើយវានឹងមានសំណើមត្រឡប់មកវិញដោយសារតែកពីងទឹករំអិលនឹងលែងរងការរំខានពីការប្រើប្រាស់សារធាតុគីមីហើយនៅក្នុងសម្លៃអនាម័យបេមប៊ូគ្មានបន្ថែមនៅសារជាតិគីមីឬក៏ក្លិនពណ៌ជាពិសេសគឺมันមានបន្ថែមនៅសារជាតិម៉ង់តុលណាដែលធ្វើឲ្យយើងប្រើទៅទទួលអារម្មណ៍ថាត្រជាក់ហល់ហល់នោះទេចាប៉ុន្តែដែលយើងប្រើទៅទទួលអារម្មណ៍ថាធូរឬក៏ទទួលអារម្មណ៍ថាលហើយលហើយនោះគឺជាប្រតិកម្មរបស់វាដែលធ្វើកើតឡើងពីសមាសភាព3ជាមួយនឹងកម្ដៅដែលមាននៅក្នុងស្បូនរបស់យើងហើយគេផលិតទៅតាមស្តង់ដាដែលវាធ្វើឲ្យមានការជម្រាបនៅខ្យល់ចាបានន័យថាវាមានខ្យល់ចេញចូលបានល្អនៅក្នុងស្ទប់ចុងក្រោយហ្នឹងវាបំលែងខ្យល់ទាំងអស់នេះឲ្យក្លាយទៅជាអុកស៊ីហ្សែនដែលអុកស៊ីហ្សែននេះជំរុញចូលទៅក្នុងសរីរាង្គស្បូនរបស់ស្ត្រីហើយវាធ្វើឲ្យងាប់ពពុះមេរោគនិងបាក់តេរីអញ្ចឹងហេតុផលហ្នឹងហើយដែលខ្ញុំជំរាបថាពេលដែលប្រើបានមួយសប្តាហ៍ទៅថ្ងៃហ្នឹងគឺយើងឃើញមានការធ្លាក់សកាន់តែច្រើនហើយគឺវាដកវាចូលទៅវាដកទាញយកពពុះមេរោគនិងបាក់តេរីហើយនឹងវាសម្លាប់ពពុះមេរោគនិងបាក់តេរីទាំងអស់ហ្នឹងអញ្ចឹងគឺបងអូនប្រើ3ម៉ោងឬក៏យ៉ាងយូរបំផុត4ម៉ោងផ្លាស់ប្ដូរចេញម្ដងប៉ុន្តែបើសិនជាក្នុងលក្ខខណ្ឌដែលមានបញ្ហាធ្លាក់សកច្រើនកុំទុកឲ្យដល់3ទៅ4ម៉ោងត្រឹមតែ2ឬក៏3ម៉ោងយ៉ាងយូរហ្នឹងគឺបងអូនត្រូវតែផ្លាស់ប្ដូរចា៎អញ្ចឹងវិធីទាំងនេះបងអូនអាចយកទៅអនុវត្តហើយអន់និងកាត់បន្ថយនៅបញ្ហារមាស់ស្ងួតហើយជាពិសេសការធ្លាក់សកនេះឯងចា៎ចា៎អរគុណច្រើនលោកស្រីចា៎ហើយបើសិនជាអមុំក៏ដូចជាប្រិយមិត្តអ្នកស្ដាប់ចង់ទិញសម្លៃអនាម័យ Bamboo ចា៎នៅរាជនេះភ្នំពេញក៏ដូចជានៅតាមបណ្ដាខេត្តអាចកំងចាប់ពី3ប្រអប់ឡើងទៅគឺអាចខាងក្រុមហ៊ុនហ្នឹងក៏ដឹងជូនទៅដល់ផ្ទះប៉ុន្តែបើសិនជាមិនកំងទិញ3ប្រអប់ទេចង់ទិញមកប្រអប់អីប្រើគឺយើងមានទីតាំងច្រើនដែលអាចតាក់ទងសួរបន្ថែមទៅលេខទូរស័ព្ទ4ប្រព័ន្ធ085ឬក៏086 9952 5252093ឬក៏023 9952 5252ចា៎ហើយលេខទូរស័ព្ទនេះក៏អាចសាកសួរអំពីបញ្ហាសុខភាពបានផងដែរបើសិនជាប្រិមត្តទូរស័ព្ទចូលរួមនៅក្នុងការផ្សាយផ្ទាល់មិនបានចូល